រដ្ឋាភិបាលកម្ពុជាបានត្រៀមនាំចេញប្រេងឆៅប្រមាណ300ពាន់បារ៉ែលលើកដំបូងទៅកាន់ទីផ្សារអន្តរជាតិនៅក្នុងខែឧសភាក្រុមហ៊ុនសង្ហបុរី Chris Energy ដែលជាក្រុមហ៊ុនទទួលបានសិទ្ធិរករោងនិងបូមប្រេងនៅកម្ពុជានឹងនាំចេញប្រេងឆៅជាលើកដំបូងពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិចន្លោះពី275,000ទៅ300,000បារ៉ែលនៅក្នុងខែឧសភាឆ្នាំ2021នេះអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលលោកជាបសួរបានបញ្ជាក់កាលពីម្សិលមិញថាការនាំចេញប្រេងឆៅក្នុងដំណាក់កាលដំបូងនេះនឹងប្រែប្រួលទៅតាមខ្នាតរង្វាស់រង្វល់ជាក់ស្ដែងលោកបានឲ្យដឹងទៀតថាសម្រាប់ទិសដៅនៃការនាំចេញបច្ចុប្បន្នក្រសួងកំពុងពិនិត្យជាមួយក្រុមហ៊ុនអំពីការស្នើសុំទិញជាលើកទី1ក្នុងនោះនៅពេលក្រសួងសម្រេចលើកសំណើណាមួយហើយនោះនឹងដឹងថាប្រេងនេះនាំចេញទៅទិសដៅមួយណានិងការនាំយកទៅស្តុកទុកដាក់កន្លែងណាមួយដោយឡែកជំហាននៃការនាំចេញប្រេងបន្ទាប់ក្រសួងមិនទាន់ធ្វើការកំណត់ទៅតាមទិសដៅនាំចេញបាននៅឡើយដោយអាស្រ័យលើការផលិតជាក់ស្ដែងនិងស្វែងរកទីផ្សារថ្មីៗបន្ថែមទៀតលោកបានលើកឡើងថាតកតងនឹងដំណើរការផលិតក៏ដូចជាការនាំចេញក្នុងស្ថានភាពនៃការរីករាលដាលជំងឺឆ្លង COVID-19 ក្រុមហ៊ុនអាចនឹងជួបបញ្ហាខ្លះៗដោយសារប្រទេសមួយចំនួនក្នុងតំបន់ទទួលរងនៃការកើនឡើងចំពោះការរីករាលដាលដែលបណ្ដាលឲ្យមានការបិទរោងចក្រសហគ្រាសឬកន្លែងធ្វើការផ្សេងផ្សេងដែលជាហេតុធ្វើឲ្យមានផលប៉ះពាល់ខ្លះៗដែរអំពីតម្រូវការនិងបញ្ហាថ្លៃលក់ចេញលោកបានថ្លែងបន្តទៀតថាដោយឡែកការអភិវឌ្ឍលើទិសដៅបន្តក្រសួងនិងភាគីក្រុមហ៊ុនកំពុងពិនិត្យមើលផែនការទៅមុខជាមួយគ្នាក្នុងនោះភាគីក្រុមហ៊ុនក៏បានលើកផែនការពិនិត្យនឹងការសិក្សាទិន្នន័យនិងការវាស់ស្ទង់បន្ថែមទៀតផងដែរចំពោះតំបន់ដែលនៅជុំវិញដែលកំពុងដំណើរការផលិតប្រេងនេះក្រុមហ៊ុននឹងធ្វើការវាយតម្លៃបន្ថែមនិងលើកផែនការទៅតាមទិសដៅនាពេលខាងមុខ